ខ្ញុំដើរលើផ្លូវដ៏សែនស្ងាត់មានអ្នកប្រាំគ្មានអ្នកដឹងគ្មានអ្នកយល់ថានៅក្នុងចិត្តខ្ញុំពេញដោយទុំកង្វល់គ្មានអ្នកណាអាចនឹងបានចង់មានមួយក្បែរចេះយល់ចិត្តទាំងការបន្ថាក្នុងចិត្តខ្ញុំបែបណាវងវែងគ្មានគោដៅគ្មានភៀមកកដៅដោយគ្រប់គ្នាកុំព្រារងាកុនដោយកុនដែង